ដំណាលកាលអង្គអើយព្រះទ្រង់ញាណអើយយាងចូលពៀនមានកំរិត ក្រោមដើមរាំងភ្នំព្រៃជុំចិត្តបរិស័ទណែមូលមិត្តណែអើយពេញត្រៀបត្រានៅថ្ងៃអង្គារ15កើតក្នុងខ្នើតវិសាខខែមេសាឆ្នាំអាសាញ់បញ្ញសង្ឃយាមអង្គាវេលាព្រឹកព្រៀងអើយស្វាងរាំងស្មី ថេរានុថេទាំងចាំងក្មេងលើកលែងតែអង្គអង្គរហន្តថ្លៃពេលនោះយកបំយំពេកក្រៃស្ដាយព្រះងើយចិនស្រីអើយគ្រប់គ្រប់គ្នាខ្លាំងស្ដាយធ្លាប់ស្ដាប់អើយច្បាប់អវាទខ្លាំងស្ដាយបណ្ណបាតាមធម្មតាខ្លាំងស្ដាយធ្លាប់ស្ដាំធទេសនាគ្រប់គ្នាទាំងអង្គអើយគ្មានសង្សល់ក្នុងព្រៃសារវ័នណែយលន់រំពងអើយអឹងកងទាំងអង្គសំសង្កលផ្ការាំងជំរងជ្រុងទាំងផលថ្វាយដល់លើយព្រះមនិនអើយពិនលោកាលងដល់គ្រាក្រោយអើយព្រះអានន្ទនិមន្តបណ្ណបាតាមធម្មតាអ្នកស្រុកស្រីប្រុងទាំងអស់គ្នាវន្តាបង្គំអើយយំសួរសពបពិនលោកម្ចាស់អើយឈ្មោះអានន្ទចុងអង្គអង្គរហន្តព្រះចំភពបាត់អង្គសាស្តាទាំងថ្ងៃយប់ ចំភពមែតាស្ដេចញ៉ែយាងទៅណាយើងខ្ញុំធ្លាប់បានណែឃើញលោម្ចាំងជាមួយព្រះអង្គសពវេលាថ្ងៃនេះបាត់អង្គព្រះឈ្នះមីមិនឃើញអើយសាស្តាងអើយស្ដេចយាងមកអានន្ទមិនទាន់ណែទាន់ព្រះតីលឺអង្គប្រុងស្រីស្ដីសួររកអង្គព្រះសាស្តាមិនឃើញមកអានន្ទណែយកហងអើយខ្ទុំភាំងត្រាព្រងអីសម្ដេចអើយព្រះទ្រង់ញៀនស្ដេចចូលនៅពីនទៅហើយណាបានជាបាត់អង្គព្រះសង្ស្តាឃើញតែងអើយអាត្មាងអើយម្នាក់ឯងនៅញោមអើយកម្មកាចរបស់យើងឲ្យយើងប្រត់ប្រាំងព្រះចំចៅចាប់ផ្ដើមពីថ្ងៃនេះតទៅយើងត្រូវអើយតែຕົកអើយគ្រប់ក្រុមគ្នា